សូមបងប្អូនចុច Subscribe និងសញ្ញារូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃ។បាទសូមគោរពនឹងជម្រាបសួរដល់ពុកម៉ែបងប្អូនទាំងអស់គ្នាស្វាគមន៍មកកាន់ Channel ព័ត៌មានតារាគណៈពេលនេះខ្ញុំបាទសូមនាំអារម្មណ៍ពុកម៉ែបងប្អូនមកតាមដាននៅព័ត៌មានមួយពាក់ព័ន្ធជាមួយនឹងលោកយ៉ែមសំអូនតើនឹងសហការការងារជាមួយនឹងលោកបាទសម្រាប់ដែរឬទេ?គណៈពេលដែលលោកអលិចចន្ទ្រាបានអញ្ជើញលោកបាទសម្រាប់ទៅហើយនៅថ្ងៃទី9ខែមករាឆ្នាំ2024នេះចេញពី Channel បងកង់3បានបង្ហោះវីដេអូមួយដែលបង្ហាញថាលោកអលិចចន្ទ្រាបានអញ្ជើញលោកបាទសម្រាប់ទៅចូលរួមនៅក្នុងវង់តន្ត្រីរបស់ខ្លួនដែលធ្វើឡើងនៅក្នុងមង្គលការរបស់កូនអភិជនម្នាក់លោកបាទសម្រាប់ដែលបង្ហាញវត្តមានជាមួយអ្នកនាងសួនចន្ទាលោកដួងវរៈសិទ្ធកញ្ញាឈិនមនិចលោកនីរតនានិងតារាល្បីមួយចំនួនទៀតនៅពេលនេះធ្វើឲ្យមានការចាប់អារម្មណ៍យ៉ាងខ្លាំងព្រោះតែបំណងដែលលោកបាទសម្រាប់ចង់ចូលរួមកម្មវិធីជាមួយនឹងវង់តន្ត្រីរបស់លោកអលិចចន្ទ្រាគឺបានសម្រេចហើយត្បិតថាលោកអលិចចន្ទ្រាបានតាក់ទងទៅកាន់លោកបាទសម្រេចស្របទៅតាមសំណើរបស់ម្ចាស់កម្មវិធីស្របជាមួយនឹងការមើលឃើញថាលោកអលិចចន្ទ្រាបានរួមសហការងារជាមួយនឹងលោកបឺតសម្រេចពេលនេះក៏មានការលើកឡើងជាបន្តទៀតថាតើលោកយ៉ែមសំអូននឹងអញ្ជើញលោកបឺតសម្រេចឲ្យចូលច្រៀងក្នុងវង់តន្ត្រីលំដាប់អភិជនរបស់លោកដែរឬទេខណៈពេលដែលកន្លងមកគេបានដឹងថាលោកយ៉ែមសំអូនធ្លាប់មានទំនោរទៅខាងលោកសុសម៉ាចនិងលោកយាយខៅថងញុតដែលជាអ្នកមិនចូលចិត្តលោកបឺតសម្រេចលោកយ៉ែមសំអូនបានទៅដល់ផ្ទះក្រុមគ្រួសារលោកយាយខៅថងញុតហើយបានបង្ហាញអារម្មណ៍មិនល្អនៅពេលដែលមានគេធ្វើបាបលោកយាយខណៈពេលដែលលោកយាយមានវ័យជរាទៅហើយហើយលោកយាយក៏បានប្រកាសប្រាប់គេឯងថានៅពេលនេះគឺលោកយាយមានសម្ពាធផ្លូវចិត្តដោយមានការមើងងាយពីសំណាក់ក្មេងៗមួយចំនួនដែលមិនដឹងខុសត្រូវការនេះហើយបានធ្វើឲ្យលោកសុសម៉ាចនិងលោកយ៉ែមសំអូនទៅដល់ផ្ទះនិងជូនចិត្តវិការដល់លោកយាយខៅថងញុតចាប់ពីពេលនោះមកគេក៏សង្កេតឃើញថាទំនងជាលោកយ៉ែមសំអូនមានទំនោរទៅខាងក្រុមគ្រួសារលោកយាយហើយមិនសហការការងារជាមួយនឹងលោកបាទសម្រាប់នោះទេព័ត៌មានមួយនេះធ្វើឲ្យមានការចាប់អារម្មណ៍យ៉ាងខ្លាំងហើយគេទន្ទឹងរង់ចាំមើលគ្រប់គ្នាថាតើដោយដែលមានការលើកឡើងពីបណ្ដាជនដែលបានបញ្ជាក់ថាលោកយ៉ែមសំអូនពិតជាមិនចង់រួមសហការមែនឬក៏យ៉ាងណាត្បិតថាលោកអលិចចន្ទ្រាដែលមានវង់តន្ត្រីផ្ទាល់ខ្លួនដល់ល្បីមួយពេលនេះបានអញ្ជើញលោកបឺតសម្រេចទៅហើយប្រសិនបើលោកយ៉ែមសំអូនម្នាក់ទៀតបានអញ្ជើញលោកបឺតសម្រេចចូលរួមកម្មវិធីពិតមែននោះគេឈ្មោះរបស់លោកបឺតសម្រេចកាន់តែល្បីមួយកម្រិតទៀតចំណែកឯលោកយ៉ែមសំអូននៅនេះវិញក៏ទទួលបានប្រជាប្រិយភាពបន្ថែមទៀតពីការចូលរួមរបស់លោកបាទសម្រេចដូចគ្នាលោកបាទសម្រេចធ្លាប់បានផ្ដល់បទសម្ភាសទៅកាន់អ្នកសារព័ត៌មានក្នុងកម្មវិធីដាក់សម្ពោធសិភើស្លាបការរបស់លោកវិរៈវរនីដែលបានបញ្ជាក់ថាលោកមិនប្រកាន់នៅវង់តន្ត្រីណាទេឲ្យតែមានការអញ្ជើញគឺរូបលោកនឹងចូលរួមជានិច្ចសូម្បីតែវង់តន្ត្រីរបស់លោកយ៉ែមសំអូននិងអលិចចន្ទ្រាក៏ដោយនៅពេលនេះរូបលោកបានទទួលការអញ្ជើញពីលោកអលិចចន្ទ្រាដែលឡែកនៅមិនទាន់ឃើញលោកយ៉ែមសំអូនតាក់ទងដើម្បីចូលរួមច្រៀងនៅក្នុងកម្មវិធីលំដាប់អភិជននោះឡើយខណៈពេលដែលគេចាំមើលថាលោកយ៉ែមសំអូននឹងអាចអញ្ជើញលោកបាទសម្រាប់ចូលរួមច្រៀងដែរឬទេគេក៏បានដឹងនៅព័ត៌មានថ្មីមួយទៀតថា
លោកសុសម៉ាចនិងលោកបើតសម្រាប់ពេលនេះបានផ្សះផ្សាគ្នាវិញហើយបន្ទាប់ពីមានការអន្តរាគមពីអ្នកអង្ញាសៀងណាំបានឲ្យអ្នកទាំងពីរជួបគ្នាក្នុងកម្មវិធីជប់លៀងខួបកំណើតមួយនៅខេត្តសៀមរាបដោយមិនឲ្យអ្នកទាំងពីរដឹងខ្លួនមុននោះទេកំឡុងពេលជួបគ្នាលោកបើតសម្រាប់នៅតែគោរពលោកសុសម៉ាចដដែលចាត់ទុកជារៀមច្បងនៅក្នុងសិល្បៈមួយរូបដែលរូបលោកបញ្ជាក់ថាទោះបីជាមិនជួបគ្នានៅថ្ងៃនេះក៏ជួបគ្នានៅថ្ងៃស្អែកដែរងាកទៅកាន់លោកសុសម៉ាចឯនេះវិញដែលបានជួបជាមួយបើតសម្រាប់ដចៃដនក៏បានធ្វើការគោរពនិងរាប់អានទៅកាន់លោកបើតសម្រាប់វិញដូចគ្នាហើយក៏កោតសរសើរចំពោះលោកបើតសម្រាប់ថាមិនគុំគួននឹងខ្លួនហើយនៅតែបង្ហាញឥរិយាបថទន់ភ្លន់ជានិច្ចរវាងលោកបတ်សម្រាប់ជាមួយនឹងសុសម៉ាចគឺទទួលបាននៃការគ្រប់គ្រងឲ្យអ្នកទាំងពីរផ្សះផ្សាគ្នាឡើងវិញដើម្បីបង្កើតនៅការងារសិល្បៈរួមគ្នានៅថ្ងៃខាងមុខងាកទៅកាន់អ្នកញ្ញាសៀងណាំនិងលោកសុសម៉ាចត្បិតថាមានទស្សនៈផ្សេងគ្នានៅពេលកន្លងមកប៉ុន្តែលោកសុសម៉ាចនៅតែគោរពទឹកដល់អ្នកញ្ញាសៀងណាំហើយនឹងបន្តការងារជាមួយគ្នាដដែលត្បិតថាអ្នកញ្ញាសៀងណាំបានស្រឡាញ់ពេញចិត្តសមត្ថភាពលោកសុសម៉ាចអស់រយៈពេល20ឆ្នាំកន្លងមកហើយដូចនេះលោកសុសម៉ាចនឹងត្រូវរើគ្នាជាមួយនឹងលោកបើតសម្រាប់ហើយក៏ត្រៀមនឹងបញ្ចេញនៅបទចម្រៀងថ្មីទៅតាមសំណុំពររបស់អ្នកគាំទ្រដូចគ្នាដែរស្របជាមួយគ្នានេះលោកយ៉ែមសំអូនដែលធ្លាប់បានដើររួមគ្នាជាមួយនឹងលោកសុសម៉ាចទៅកាន់ផ្ទះរបស់លោកយាយខៅថងញុតនោះទំនងជាមានទំនោរត្រូវរើគ្នាវិញជាក់ជាមិនខានឡើយហើយឱកាសនៃការអញ្ជើញលោកបើតសម្រាប់ទៅចូលរួមច្រៀងក៏មានច្រើនដូចគ្នាគូបញ្ជាក់ផងដែរថានៅពេលបច្ចុប្បន្ននេះវង្សតន្ត្រីរបស់លោកយ៉ែមសំអូនកំពុងទទួលបានការគាំទ្រយ៉ាងខ្លាំងហើយតាមរយៈ Channel YouTube ផ្លូវការរបស់លោកដែលដាក់ឈ្មោះជាភាសាអង់គ្លេសថាយ៉ែមសំអូននោះមានអ្នកចុចទស្សនានិង Subscribe យ៉ាងច្រើនដែលចំនួនរហូតមកទល់នឹងពេលនេះមានអ្នកចុច Subscribe រហូតដល់ 375,000 ដែលស្មើទៅនឹង 375,000 អ្នកចំណែកឯ view សរុបនៅក្នុង Channel មួយនេះគឺកើនឡើងរហូតទៅដល់265លាន view ដែលពិតជាចំនួនច្រើនចំពោះវីដេអូដែលមានការទស្សនាច្រើននៅក្នុងវង្សតន្ត្រីរបស់លោកគឺវីដេអូបទចម្រៀងឆ្លងឆ្លើយក្រោមចំណងជើងថាស្នេហាអ្នកឡើងថ្នោតដែលច្រៀងរួមគ្នារវាងលោកយ៉ែមសំអូននិងទឹកសុធារីការទទួលបានប្រជាប្រិយភាពយ៉ាងខ្លាំងក្លានៅក្នុងវង្សតន្ត្រីរបស់លោកយ៉ែមសំអូននេះហើយទើបបណ្ដាលឲ្យមានអ្នកគាំទ្រជំរុញឲ្យលោកបើតសម្រាប់ចូលរួមជាមួយនឹងវង្សតន្ត្រីរបស់លោកយ៉ែមសំអូនហើយលោកយ៉ែមសំអូនដែលមានប្រជាប្រិយភាពស្រាប់ក៏គួរតែសហការជាមួយនឹងលោកបើតសម្រាប់ដើម្បីបង្កើនប្រជាប្រិយភាពទាំងសងខាងមិនត្រឹមតែបង្កើននៅប្រជាប្រិយភាពទាំងសងខាងនោះទេក៏អាចលៀងជំរះមន្ទិលថាលោកយ៉ែមសំអូនមានចិត្តទំនោរទៅកាន់ក្រុមគ្រួសារលោកយាយខៅថងញុតរហូតដល់មិនចង់ជួបមុខឬក៏រួមសហការជាមួយនឹងលោកបើតសម្រាប់ដែរមានតែវិធីនេះនោះទេទើបធ្វើឲ្យអ្នកគ្រប់គ្រងរបស់លោកបើតសម្រាប់ឈប់យល់ច្រឡំហើយលោកយ៉ែមសំអូនក៏ទទួលបានភាពស្អាតស្អំដូចគ្នាបច្ចុប្បន្ននោះនៅពេលនេះលោកបើតសម្រាប់ទទួលបានការអញ្ជើញឲ្យចូលច្រៀងនៅក្នុងវង្សតន្ត្រីរបស់លោកអលិចន្ទ្រាហើយនៅតែភាគីមួយទៀតដែលគេធ្លាប់ចាប់អារម្មណ៍នៅពេលកន្លងមកគឺលោកយ៉ែមសំអូនដែលមិនទាន់ឃើញអញ្ជើញលោកបើតសម្រាប់ចូលរួមក្នុងវង្សតន្ត្រី
ដ៏ល្បីរបស់លោកនោះទេបាទដូច្នេះសម្រាប់ព័ត៌មាននេះខ្ញុំបាទសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះសូមអរគុណរាល់ការតាមដាននិងការចុច Subscribe របស់ពុកម៉ែបងប្អូននិងចុងក្រោយជូនពរពុកម៉ែបងប្អូនទាំងអស់គ្នាជួបតែសុខសុវត្ថិភាពគ្រប់ពេលវេលានិងទីកន្លែង